សារៈក្លឹមសារក្នុងការសម្រេចប្រយោជន៍សារៈនៃទ្រព្យគឺការឲ្យទានសារៈនៃចំណេះដឹងគឺសង្គ្រោះអ្នកដទៃសារៈនៃការសង្គ្រោះនោះគឺប្រាប់ផ្លូវត្រូវសារៈនៃរូបកាយគឺប្រើរូបកាយសាងប្រយោជន៍សារៈនៃជីវិតគឺការប្រព្រឹត្តនៅព្រហ្មចរិយធម៌មនុស្សស្អាតខ្ពើមឆ្អើមរបស់ឆ្អេះឆ្អាបមនុស្សល្អខ្ពើមបាបគ្រឿងឆ្អាបក្នុងចិត្តឧបនិស្ស័យថ្លាថ្លៃប្រណិតប្រព្រឹត្តសុចរិតថែចិត្តបវរមនុស្សល្អធ្វើល្អធ្វើបានដោយងាយមនុស្សបាបរីមាយមិនងាយធ្វើល្អងាយខាងធ្វើបាបថោកទាបអធម៌អរិយបវរត្រេកអរនិព្វានភរិយានិងស្វាមីពេលស្រឡាញ់គ្នាព្រមព្រៀងគ្នាបានតែនៅពេលក្រោតត្រូវកុំក្រោតព្រមគ្នាអីក្រោតដូចភ្នក់ភ្លើងដូច្នេះកុំយកភ្លើងមកលួតភ្លើងត្រូវលួតភ្លើងកំហឹងដោយទឹកមេត្តាភ្លើងរលត់កាលណាផ្ទះខ្លាយជាវិមានកាលនោះដោយអំណាចមេត្តាភាវនានឹងឯងអោសត់សំខាន់ពេលមានរោគគាមនុស្សដឹងចិត្តគ្នាក្នុងគ្រាតោយាឃើញសមត្ថភាពប្តីពេលភ័យលំបាកពេលក្រតោយាដឹងចិត្តប្រពន្ធផ្ទះល្អព្រោះម្ចាស់ក្រាស់ដោយទឹកចិត្តអារាមស្អាតពិតត្បិតត្រៃសិក្ខាចាស់មានតម្លៃអាស្រ័យសីលាក្លឹមអលង្ការមេត្តាខន្តីក្លឹមសារនៃទ្រព្យប្រសពឲ្យទានកាយវាចាមានប្រទានអភ័យក្លឹមសារជីវិតរស់ពិតមានន័យសុខស្ងប់ប្រពៃហរតីមានធម៌